ៅឯសមាលីសមាលីស្ដីអំពីការបន្ទោសក្របបែកអត្តឃាតបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់6អ្នកស្លាប់ចាការបន្ទោសក្របបែកនេះចានេះគឺទិដ្ឋភាពដែលកំពុងតែបន្ទោសហើយប៉ុន្តែជាចលាចលរបស់ជនរងគ្រោះដែលកំពុងតែនៅកន្លែងកើតហេតុចាការបន្ទោសនេះគឺនៅថ្ងៃច័ន្ទចាទី10ខែកញ្ញានេះតែម្ដងដោយចាស្លាប់យ៉ាងហោចណាស់គឺមនុស្ស6នាក់ហើយគ្រាន់តែភ្លាមភ្លាមហ្នឹងក៏មានការបញ្ជាក់ថាអ្នកដែលចេញមុខធ្វើហ្នឹងគឺដល់ក្រុមឯកកដាឯកកដានេះគឺបានផ្សារភ្ជាប់ជាមួយក្រុមមួយទៀតគឺក្រុមសាបាបក្រុមសាបាបនេះគឺបច្ចុប្បន្ននេះកំពុងតែធ្វើការវាយប្រហារខ្លាំងទៅលើរដ្ឋាភិបាលដោយព្យាយាមចាស់វាយទៅលើរដ្ឋាភិបាលទៅដើម្បីខ្លួនដណ្ដើមអំណាចនៅក្នុងការគ្រប់គ្រងវិញនេះគឺជាអ្វីដែលអ្នកសារព័ត៌មាននៅក្នុងស្រុកគឺបានជម្រាបជូនចាឲ្យទស្សនវិជ្ជាមួយចំនួននៅក្នុងការបន្ទោសក្របបែកនេះមុនដំបូងហ្នឹងគឺគ្រាន់តែបន្ទោសភ្លាមមានផ្សែងខ្មៅខ្លាំងចាអត់ដឹងថាទំហំបន្ទុះប្រមាណទេប៉ុន្តែឃើញថាបន្ទុះហ្នឹងគឺមានផ្សែងខ្មៅខ្លាំងហើយក៏ភ្លាមភ្លាមហ្នឹងឃើញស្ត្រីម្នាក់ហ្នឹងដួលនៅនឹងដីហ្នឹងតែម្ដងហើយក៏មានចាស់ដែលជនរងគ្រោះហ្នឹងក៏បញ្ជាក់ថាជាម្ដាយរបស់ខ្លួនដែលស្លាប់នៅក្នុងហេតុការណ៍ហើយឥឡូវហ្នឹងកំពុងតែចលាចលច្រើនដែរនៅក្នុងប្រទេសសមាលីដែលបញ្ជាក់អំពីអស្ថិរភាពចាផ្នែកនយោបាយហើយក៏ដូចជាអសន្តិសុខផងដែរចាអញ្ចឹងប្រទេសនេះកំពុងតែមានបញ្ហាផងដែរអំពីសុខភាពចា